យើងនិយាយពី Intrusion Alarm System Operating Intrusion Alarm ជាដំណោះស្រាយប្រព័ន្ធសុវត្ថិភាពមួយដែលបង្កើតឡើងមកក្នុងគោលបំណងការពារទីតាំងដែលមិនអនុញ្ញាតឲ្យចេញចូលចំណុចស្នូលគឺផ្អែកលើ network ដែលភ្ជាប់ជាមួយនឹងឧបករណ៍ network ដទៃធ្វើការជាមួយគ្នាដើម្បីកំណត់វិភាគនៅលើការគំរាមកំហែងនេះជាការសម្រាយបន្ថែមទៀតនៅលើសមាសភាពសំខាន់និងរបៀបដែលវារួមចំណែកទៅកាន់ប្រព័ន្ធទាំងអស់ Control Panel គឺជាខួរក្បាលរបស់ Intrusion Alarm System វាទទួលខុសត្រូវក្នុងការទទួលព័ត៌មានរបស់ Detector Sensor និងវិភាគព័ត៌មានរួចឆ្លើយតបនៅពេលដែល Alarm detect Detector ឬ Sensor គឺជាភ្នែកនិងត្រចៀករបស់ Intrusion Alarm System ឧបករណ៍ទាំងនេះអាចដំឡើងក្នុងទីតាំងទូទៅដើម្បីចាប់យកសកម្មភាពជាក់លាក់ដែលកំណត់ថាការចេញចូលដោយគ្មានការអនុញ្ញាតប្រភេទនៃ Detector មានដូចជា Motion Detector Glass Break Detector និង Door Contact Alarm Output Device គឺទទួលខុសត្រូវលើការបញ្ជូនដំណឹងទៅអ្នកប្រើប្រាស់ប្រភេទឧបករណ៍ Alarm បន្ថែមមានដូចជា Siren និង Sounder អ្នកប្រើប្រាស់អាចបើកដំណើរការឬផ្អាកដំណើរការប្រព័ន្ធដោយប្រើប្រាស់ Keypad Mobile App ឬក៏ Key Fob នៅពេលដែលប្រព័ន្ធដំណើរការហើយ Alarm ចាប់បានសញ្ញាពី Detector Control Panel នឹងផ្ញើ Notification ទៅកាន់អ្នកប្រើប្រាស់ Notification នេះអាចមានទម្រង់ផ្សេងគ្នាដូចជាសំឡេង Siren ក្នុងតំបន់ការពារសារទៅកាន់អ្នកប្រើប្រាស់តាមទូរស័ព្ទឧបករណ៍បំពងសំឡេងឬ Strobe Light សង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តវីដេអូខ្លីនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ